នៅក្នុងអាណត្តិនេះយើងឃើញថានៅតាមបណ្ដាខេត្តដូចជាមន្ត្រីក្រមអវ័ននឹងកំពុងតែពង្រឹងកិច្ចការរបស់ខ្លួនពាក់ព័ន្ធនឹងសេវាសាធារណៈហើយក៏បានបញ្យលឲ្យមន្ត្រីក្រមអវ័ននឹងត្រូវតែផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋឲ្យបានល្អប្រសើរហើយអភិបាលខេត្តនៅខាងមន្ត្រីមានជ័យក៏ជំរុញឲ្យមន្ត្រីក្រមអវ័នរបស់ខ្លួននឹងត្រូវតែធ្វើការយ៉ាងណាឲ្យបានល្អក៏ដូចជាបំរើប្រជាពលរដ្ឋកុំឲ្យមានថ្
ីតែងតាំងថ្មីត្រូវបម្រើសេវាប្រជាពលរដ្ឋឲ្យបានល្អនឹងតាន់ពេលបាទអភិបាលខេត្តបន្ទាយមានជ័យបានដាស់តឿនទៅដល់មន្ត្រីតែងតាំងថ្មីត្រូវបម្រើសេវាជូនដល់ប្រជាពលរដ្ឋឲ្យបានល្អនឹងតាន់ពេលទើបជាមន្ត្រីល្អក្នុងពិធីប្រកាសតែងតាំងអនុប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងសូរិយោដីខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី4ខែកញ្ញាឆ្នាំ2014នៅមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីខេត្តបន្ទាយមានជ័យឯកឧត្តមកោសុំសរឿតអភិបាលខេត្តបានដាស់តឿនដល់មន្ត្រីដែលទើបតែតាំងតាំងថ្មីធ្វើយ៉ាងណាត្រូវបម្រើសេវាកម្មជូនទៅដល់ប្រជាពលរដ្ឋឲ្យបានលឿនហើយនៅតាមមន្ទីរជំនាញក្នុងខេត្តបន្ទាយមានជ័យទាំងអស់ត្រូវបដូរអាកប្បកិរិយាឲ្យល្អទើបជាមន្ត្រីល្អគឺធ្វើដើម្បីប្រជាប្រដ្ឋនិងប្រទេសជាតិលោករ៉ូបូរ៉ាត្រូវបានតែងតាំងជាអនុប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីខេត្តនិងកែសម្រួលតួនាទីមន្ត្រីចំនួន3រូបក្នុងមន្ទីរនេះលោកលីសារីប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់សូរិយោដីខេត្តបានលើកឡើងថានៅខេត្តបន្ទាយមានជ័យការអនុវត្តយុទ្ធនាការវាស់វែងនៃការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធគឺមានការយឺតដោយសារតែខ្វះធនធានមនុស្សនិងជំនាញនិងមន្ត្រីខ្លះមានការយល់ដឹងនៅមានកម្រិតលោកបានសំណូមពរដល់ក្រសួងជួយឧបករណ៍និងសម្ភារៈនិងមធ្យោបាយនិងថវិកាក្នុងការចុះបំពេញបេសកកម្មដល់មន្ត្រីជំនាញដើម្បីឲ្យការអនុវត្តយុទ្ធនាការការវាស់វែងនៃការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធឲ្យបានទាន់ពេលនិងមានប្រសិទ្ធភាពបាទនេះគឺជាការជំរុញទៅដល់មន្ត្រីថ្នាក់ក្រមជាតិត្រូវតែបំពេញការងារឲ្យបានល្អប្រសើរការងារស្នូលក្នុងការបម្រើកិច្ចការសាធារណៈជូនប្រជាពលរដ្ឋនោះបាទបន្តព័ត៌មានផ្សេងចា៎បន្តករណីជាបន្តទៀតគឺពស់ថ្លាន់យីទម្ងន់ទៅដល់20គីឡូក្រាមត្រូវបានអ្នកច្រូតស្មៅចាប់បានបរោះជាអ្នកច្រូតស្មៅលក់ម្នាក់បានចាប់បានពស់ថ្លាន់យីដ៏ធំមួយក្បាលមានទម្ងន់20គីឡូក្រាមនៅក្នុងដីឡូអត់លេខ1ស្ថិតនៅតាមផ្លូវ 79BT ក្រុង4ភូមិចំរើនផល1សង្កាត់បឹងទំពុនខណ្ឌមានជ័យកាលពីវេលាម៉ោង 8:30 នាទីព្រឹកថ្ងៃទី5ខែកញ្ញាបរោះឈ្មោះចាំងឈិនអាយុ34ឆ្នាំមុខរបរច្រូតស្មៅលក់ស្នាក់នៅសង្កាត់បឹងសាឡាងខណ្ឌទួលគោកមានស្រុកកំណើតនៅភូមិព្រៃឈើទៀលក្រុងឃុំព្រៃស្ដៅស្រុកព្រៃកប្បាសខេត្តតាកែវបានឲ្យដឹងថាគាត់តែងតែចូលទៅច្រូតស្មៅនៅក្នុងដីឡូខាងលើយកទៅលក់ជាញឹកញាប់នៅព្រឹកថ្ងៃទី5ខែកញ្ញានេះខណៈដែលគាត់កំពុងតែច្រូតស្មៅស្រាប់តែប្រទះឃើញពស់ថ្លាន់ញីមួយក្បាលលូននៅលើស្មៅគាត់បានបួងសួងប្រាប់ថាបើសិនជាឲ្យចាប់យកទៅរក្សាទុកសូមនៅឲ្យស្ងៀមពេលនោះគាត់ក៏លូកដៃប៉ះទៅពស់នោះនៅស្ងៀមមែនទើបគាត់ចាប់ច្រកក្នុងការុងហើយរីការប្រាប់ទៅដល់ប្រជាពលរដ្ឋនៅចិត្តនោះរាយការណ៍ទៅដល់សមាជិកផងដែរប្រជាពលរដ្ឋចោមរោមមើលពស់ថ្លាន់និងខ្លះបួងសួងសុំសេចក្តីសុខសប្បាយពីពស់ថ្លាន់ដល់ធំមួយក្បាលនេះគ្រប់គ្នាទៅតាមជំនឿពីបុរាណពស់ថ្លាន់មួយក្បាលដែលចាប់បានមានទម្ងន់20គីឡូក្រាមមានប្រវែង4ម៉ែត្រត្រូវបានប្រគល់ឲ្យទៅក្រុមអន្តរាគមន៍បង្ក្រាបបទល្មើសសត្វព្រៃចល័តនៃរដ្ឋបាលព្រៃឈើរាជធានីភ្នំពេញយកទៅរក្សាទុកនៅរមណីយដ្ឋានភ្នំតាម៉ៅបាទយើងឃើញតាមរយៈពេលមួយសប្តាហ៍ក្រោយយើងឃើញថាមានករណីចាប់បានពស់ថ្លាន់ច្រើនខ្លះ20គីឡូមិញ20គីឡូមិញចា20គីឡូធ្ងន់ហើយធំហើយវែងទៀតអាខ្លះមានចាប់បានប្រហែលជា2ថ្ងៃចាប់បាន2-3ក្បាលដែរហើយនៅក្នុងរាជធានីភ្នំពេញដោយសារតែសង្ស័យថាមានករណីទឹកវាឡើងមកអញ្ចឹងយើងណាពស់វាមកផ្សេងផ្សេងអញ្ចឹងបាទឧទាហរណ៍ថាលោកសុផាន់ចាប់បានអញ្ចឹងណាលោកសុផាន់បួងសួងសុំអីមើលតាន់ដឹងដែរសម្លាំងវាក់ខែបាទសម្លាំងវាក់ខែបាទឥឡូវយើងបញ្ចប់ករណីពស់នឹងថាប៉ុណ្្នឹងចុះយើងបន្តព័ត៌មានពាក់ព័ន្ធនឹងការបរិច្ចាគឈាមវិញម្ដងដែលយើងឃើញថាបញ្ហាឈាមនេះគឺខាងមជ្ឈមណ្ឌលជាតិផ្ដល់ឈាមថែមតែអំពីវនីវឲ្យបងប្អូនប្រជាពលរដ្ឋជួយផ្ដល់ដើម្បីធ្វើយ៉ាងណាជួយដល់អ្នករងគ្រោះជាពិសេសនឹងអ្នកគ្រោះថ្នាក់ដោយសារបញ្ហាគ្រោះថ្នាក់ចរាចរណ៍និងមួយទៀតករណីស្ត្រីដែលឆ្លងទន្លេនឹងគាត់ហូរឈាមច្រើនអញ្ចឹងគឺត្រូវការឈាមអញ្ចឹងហើយគាត់អំពីវនីវឲ្យមានការជួយផ្ដល់ហើយការផ្ដល់នេះគឺមិនមានប៉ះពាល់ទៅដល់សុខភាពរបស់ប្រជាពលរដ្ឋនោះទេហើយយើងឃើញថាមានវិស័យឯកជនក៏ដូចជាវិស័យសាធារណៈនឹងមានការយកយល់គ្នាច្រើនបាទរូបនឹងគឺរូបខាងពេទ្យកូរ៉េតាក់ទងនឹងការបរិច្ចាគឈាមនេះគឺនៅខាងក្រុមហ៊ុន B Line បាទគឺក្រុមហ៊ុន B Line បានសហការជាមួយនឹងមជ្ឈមណ្ឌលជាតិផ្ដល់ឈាមបានរៀបចំការផ្ដល់ឈាម
នៅទីស្នាក់ការរដ្ឋាភិបាលភ្នំពេញនិងនៅមជ្ឈមណ្ឌលសេវាអប់រំអតិថិជននាយកដឹងអំពីគុណប្រយោជន៍នៃការផ្តល់ឈាមដែលអាចជួយសង្គ្រោះទៅដល់ជនជាតិជីវិតរាប់រយនាក់ហើយបុគ្គលិកក្រុមហ៊ុនប៊ីឡាញក្រុមផ្នែកទាំងអស់បានលើកទឹកចិត្តឲ្យជួយយ៉ាងសកម្មនៅក្នុងសកម្មភាពសង្គមផងដែរលោកគុំវារ៉ាប្រធានផ្នែកគ្រប់គ្រងបុគ្គលិកបានមានប្រសាសន៍ថាជារៀងរាល់ឆ្នាំគឺមានបុគ្គលិកក្រុមហ៊ុនប៊ីឡាញ
ពីការសពរបស់ស្ទួរដល់អមួយដែលយើងអាចជួយជួនក្នុងគ្រោះដែលត្រូវការសង្គ្រោះជាបន្តនោះពួកគាត់ត្រូវការឈាមរបស់យើងដើម្បីជីវិតរបស់ពួកគាត់ដូច្នេះក្រុមហ៊ុនប៊ីឡាញសូមអំពាវនាវឲ្យមានការចូលរួមទាំងអស់គ្នាដើម្បីជួយដោះស្រាយបញ្ហាកង្វះឈាមសម្រាប់ជួយសង្គ្រោះប្រជាពលរដ្ឋនៅក្នុងប្រជាណាចក្រកម្ពុជាឈាមគឺជាវត្ថុដែលមានតម្លៃមិនអាចកាត់ថ្លៃបានហើយអាចជួយសង្គ្រោះប្រជាពលរដ្ឋបានច្រើនផងដែរបាទនេ
ឥឡូវយើងបន្តព័ត៌មានអំពីពេទ្យកូរ៉េដែលមានការជួយពិនិត្យព្យាបាលជំងឺប្រជាពលរដ្ឋហ្នឹងដល់អត់កាត់ថ្លៃផងដែរយើងឃើញថាពេទ្យកូរ៉េគឺមកពីសាធារណរដ្ឋកូរ៉េគឺច្រើនមែនទែនដើម្បីជួយផ្ដល់ឈាមទៅដល់ប្រជាពលរដ្ឋ បាទយើងឃើញថាពេទ្យកូរ៉េគឺបានមកកាន់ប្រជាជនជាតិកម្ពុជារយៈពេលច្រើនថ្ងៃផងដែរហើយមកវាកាត់ចំនួនប្រាំពីរករណីព្យាបាលជូនអ្នកជំងឺរហូតដល់៦៥០នាក់ដោយឥតគិតថ្លៃគឺចាប់ពីថ្ងៃទី៤នៅឯមន្ទីរពេទ្យហបរ៉នរាជធានីភ្នំពេញហើយនៅថ្ងៃទី៥នៅខែកំពង់ស្ពឺថ្ងៃទី៦គឺនៅសាលាហបចិត្តមន្ទីរពេទ្យហបរ៉នបាទនេះគឺជាការផ្ដល់ការព្យាបាលដល់អ្នកថ្លៃផងដែរហើយខាងអ្នកកម្មវិធីនឹងបានបញ្ជាក់ថ
ដល់ការរួមចំណែកដល់ការលើកកម្ពស់សុខភាពរបស់ប្រទេសតាមរយៈការបំរើសេវាដល់ល្អបំផុតលើផ្នែកវិទ្យាសាស្ត្រការស្រាវជ្រាវវិទ្យាសាស្ត្រនិងការអភិវឌ្ឍមន្ទីរពេទ្យឆ្នើមហើយមជ្ឈមណ្ឌលវិទ្យាសាស្ត្ររបស់សាមសុងមានមន្ទីរពេទ្យ អនុញ្ញាតមជ្ឈមណ្ឌលជំងឺមហារីករហូតដល់40នាយកដ្ឋានមជ្ឈមណ្ឌលជំនាញ10 clinic និងមរយ១២និងមានក្រេរហូតដល់1300ក្រេឯណោះបាទនេះគឺជាការផ្ដល់ការព្យាបាលជូនប្រជាពលរដ្ឋកម្ពុជាដោយឥតគិតថ្លៃពីភាគីកូរ៉េយើងឃើញថាតំណាងតំណងកម្ពុជានិងកូរ៉េគឺមានភាពល្អប្រសើរផងដែរបាទយើងបញ្ចប់ព័ត៌មាននឹងតទៅនឹងចុះយើងខ្ញុំនឹងបន្តព័ត៌មានជាច្រើនទៀតនៅវគ្គក្រោយនៅពេលនេះសូមសម្រាប់ ស្នេហ៍ជនជាទីគោរពយើងខ្ញុំនឹងបន្តព័ត៌មានគ្រោះថ្នាក់ចរាចរណ៍ក្នុងភូមិមានសន្តិសុខបាទខ្ញុំជាភឿអូយចាឥឡូវនេះងាកចូលមកករណីជីបន្តទៀតគឺចាក់សោចូលលួចទ្រព្យសម្បត្តិគេនៅក្នុងបន្ទប់ជួលត្រូវម្ចាស់ផ្ទះហ្នឹងចាក់សោពីក្រៅជាប់យុវជនម្នាក់ដែលជាជនសង្ស័យបានចាក់សោបន្ទប់ផ្ទះជួលគេចូលលួចយកទ្រព្យសម្បត្តិត្រូវបានម្ចាស់ផ្ទះចាក់សោពីខាងក្រៅជាប់បណ្ដាលឲ្យមានការភ្ញាក់ផ្អ
ចំណែកម្ចាស់បន្ទប់ដែលត្រូវចោលថ្លំធំហ៊ានចាក់សោលួចចំណុចបន្ទប់ពីចានៅចំណុចផ្ទះជួលក្នុងក្រុមទី13ភូមិទួលសង្កែសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវជនសង្ស័យដែលត្រូវម្ចាស់ផ្ទះចាក់សោលជាប់ពីខាងក្រៅហើយចាប់ប្រកល់ឲ្យសមត្ថកិច្ចនោះមានឈ្មោះថានាងរ៉ាភេទប្រុសអាយុ21ឆ្នាំមករបរកម្មករសំណង់ស្នាក់នៅផ្ទះជួលក្បែរកន្លែងកើតហេតុភូមិទួលសង្កែសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវមានស្រុកកំណ
ចូលទាំងថ្ងៃនោះមានឈ្មោះថាឆើចន្ទធឿនភេទប្រុសអាយុ 27ឆ្នាំមករបរកម្មករោងចក្រស្នាក់នៅផ្ទះជួលកន្លែងកើតហេតុខាងលើមានស្រុកកំណើតនៅភូមិក្តីកណ្ដាលឃុំសារិកាសង្កាត់លវីអែមខេត្តកណ្ដាល បាទតាមប្រពន្ធព័ត៌មានពីកន្លែងកាត់ហេតុបានដឹងថាមុនពេលកាត់ហេតុជនរងគ្រោះបានចេញទៅធ្វើការទាំងពីរអ្នកប្តីប្រពន្ធដោយចាក់សោបន្ទប់ត្រឹមត្រូវស្រាប់តែម៉ោង
ឃើញរបៀបនេះម្ចាស់ផ្ទះក៏បានយកសោទៅកឹបពីក្រៅមួយទៀតມັນឲ្យជនសង្ស័យរូបនោះចេញមកបានហើយក៏ទូរស័ព្ទប្រាប់សមាជិកប៉ុស្តិ៍ទួលសង្កេតនិងប្រាប់ម្ចាស់បន្ទប់ជួលឲ្យមកមើលបន្ទាប់ពីសមាជិកមកដល់ជនសង្ស័យរូបនោះបានព្រមសារភាពហើយប្រហើយព្រមប្រកល់ខ្លួនឲ្យសមាជិកចាប់តាមសម្រួលទៅសមាជិកចាំ ទៅសមាជិកបង្កើតគណៈបញ្ជាការឯកភាពធ្វើការកាត់សោបន្ទប់នោះហើយក៏ចាប់វាយខ្នោះជនសង្ស័យនោះបន្ទាប់មកសមាជិកបានឲ្យម្ចាស់បន្ទប់ចូលមើលរបស់របរក្រៃមានបាត់បង់ហើយក៏យកជនសង្ស័យទៅប៉ុស្តិ៍ទួលសង្កេតដើម្បីសាកសួរបើតាមការឆ្លើយបំភ្លឺពីជនសង្ស័យបានឲ្យដឹងថាមូលហេតុនៃគេចាក់សោចូលក្នុងបន្ទប់បែបនេះដោយសារតែគេបានសោពីមិត្តភក្តិម្នាក់ទៀតបានឲ្យគេហើយប្រាប់ថាសោនេះអាចចាក់សោតាមបន្ទប់ជួលនោះបានទើប
ກະຈັດປໍຕົວສັງແກ້ກໍສ້າງສໍານົມເລື່ອງບັນຈູນເຕືອອະທິການຄັນຫຼືໃສ່ແກ້ວດັບໃບຈັດການຕາມນິຕິວິທີບາຈົນສົງໄສກໍຈອບໃນຄັງຂ້ອງໃຫ້ສະມາຊິກຍັງຈະສາວດັບໃບຈັບກອດຫາຍຍັງຄັງກອດຄັງບອງກໍາກໍກໍາການນີ້ກໍສະຫຼາດໄດ້ກໍຈັດສາວມອງເຕືອໃນຂ້ອງເຕືອທໍາໄມໄມຕົກឲ្យສະມາຊິກນີ້ດອສໄສສັນຈິເປນກໍສໄສປະໃຫ້ຈະຈາວນໍາປາອາດບາປາອາດລົດບັດໃຫ້ບາຕົກໃບຍັງນ
đói xong bữa nay tết tui cái đói tập bắn nó cứ sai nè bùa dương rô bà rom sol bàn phần đằng hai dương từ lui kia từ tiệt bà phải chọn phần đằng tụ cái sự mà cái còn vô từ ao bơm đằng chặt cả tam để tết vị thi cho chả đây lại cái này mui sen tiệt cứ ban phần pi crop ao tiếng bắc đói sa khăng kê rụng lộp yộc đấy sai chấm cả bờ rom mình nẹp ban chấm nuôn phần pi crop ao sa tiếng bắc đói sang chả đói sang sai tha chuột chết protein nâng protein phun rụng lộp yộc đấy chấm cả bọc cốt nong sọc tập bèn prasa ខេត្តឧត្តរមានជ័យជនសង្ស័យឈ្មោះភៀងផានអាយុ58ឆ្នាំហៅតាប៉ៃលិននិងប្រពន្ធឈ្មោះតោញអៀនអាយុ61ឆ្នាំមានទីលំនៅក្នុងភូមិដីក្រហមឃុំត្រពាំងប្រាសាទស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យ ប្រជាប្រដ្ឋដែលធ្លាប់ស្គាល់ជនសង្ស័យបានរៀបរាប់ថាជនសង្ស័យពីមុនជាមនុស្សជាធម្មតាទេតែបន្ទាប់ពីមេភូមិដីក្រហមឈ្មោះអួងផលបានវាស់យកដីរបស់គាត់អស់ហើយគាត់បានតវ៉ាតែមេភូមិបានប្តឹងទាហានក្នុងវិរៈសនាតូចលេខ 266ប្រាសាទបណ្ដាលឲ្យមានការភ្ញាក់ផ្អើលដល់អាជីវករកំពុងរត់ចេញអស់ពីផ្សារហើយបានស្រែកលោឡាថាអាណាយកដីអញឲ្យអញវិញមិនតែប៉ុណ្ណោះបានបាញ់ឡើងលើចំនួន3គ្រាប់សមាជិកចម្រុះបានចោះអន្តរាគមន៍ភ្លាមៗតែជនសង្ស័យបានបាញ់ចំនួន2គ្រាប់ទៀតធ្វើឲ្យសមាជិកមិនអាចចូលទៅជិតបានឡើយរួចហើយជនសង្ស័យចុះពីដំបូលផ្សារចូលក្នុងបន្ទប់នៅកណ្ដាលផ្សារហើយពុំព្រម ជួបអ្នកណាឡើយគិតតែពីស្រែកលោឡាហើយកំឡុងឆ្មក់របស់សមាជិកបានព្យាយាមចូលទៅចរចាតែជនសង្ស័យបានបាញ់ចំនួន2គ្រាប់បន្ថែមទៀតទើបសមាជិករួមជាមួយនឹងអាជ្ញាធរស្រុកសុកចិត្តដាក់មេក្រូប្រកាសសុំចរចាតែជនសង្ស័យមិនព្រមចេញឡើយហើយបានកោះដំបូលសង្កសី ផ្សារនឹងពីដានតូបចូលទៅលាក់ខ្លួនចូលទៅក្នុងបន្ទប់ដាក់ក្រណាត់ដែលម្ចាស់តូបបានចាក់សោវិក្រៅកូនស្រីបង្ការរបស់ជនសង្ស័យបានឲ្យដឹងថាឪពុកខ្លួនមិនមានទូនាទីជាទាហានឬស្គាល់សមត្ថកិច្ចអ្វីនោះទេចាប់តាំងពីមេភូមិប្រើកម្លាំងទាហានវិរៈសនាតូចពី261ទៅវ៉ះយកដីពួកគាត់ឪពុកគាត់ក៏មានចរិតដូចជាមនុស្សលប់អញ្ចឹងឲ្យតែឃើញមនុស្សដើរកាត់មុខផ្ទះយកកំបិតដេញកាប់គេគ្រប់គ្នា សូមបីប្រពន្ធកូនក៏មិនហ៊ាននៅចិត្តដែរហើយកំភ្លើងអាការស្វ័យវែងមិនដឹងថាគាត់បានមកពីណាទេតែគ្រាន់តែដឹងថាបងថ្លៃគាត់ធ្វើទៅហៀននៅប្រាសាទព្រះវិហារហើយនៅពេលនេះសមត្ថកិច្ចកំពុងធ្វើការស្រាវជ្រាវរកអត្តសញ្ញាណកំភ្លើងរបស់ជនសង្ស័យបន្តទៀត បាទនេះគាត់បាត់បង់ស្មារតីនឹងស្ដេតទៅហើយដោយសារតែគាត់បាត់បង់ទ្រព្យសម្បត្តិបាទគាត់ចង្ការគាត់អួលអីទៅគាត់គិតច្រើនណាស់ហើយយើងគិតច្រើនទៅជាបញ្ហាអញ្ចឹងដែរបណ្ដានេះគាត់យកកំភ្លើងបាញ់ឡើងលើប៉ុន្តែមិនបកកនៅណាម្នាក់រងរបួសនោះទេតែឥឡូវសមត្ថកិច្ចគាត់ចាប់ទៅហើយដើម្បីធ្វើយ៉ាងណាអប់រំឬក៏ធ្វើយ៉ាងណាឲ្យមានការដោះស្រាយជូនគាត់ផងបាទឥឡូវយើងមកជួបករណីនឹងតែប៉ុណ្្នឹងចោះយើងបន្តព័
ក្រែមកៃបាទចា៎នៅទូចទូចចូលចិត្តណាក្រែមនេះបាទពីអ្នកប្រដៃប្រពន្ធត្រូវបានសមរេចនគរបាលនៃអធិការដ្ឋានក្រុងកំពង់ឆ្នាំងចាប់ខ្លួនភ្លាមៗបន្ទាប់ពីរូបគេទាំងពីរនេះបានព្យាយាមលក់ម៉ូតូសណ្ដោង
លោកតកោជួសទៅឲ្យប្រជាពលរដ្ឋម្នាក់នៅក្នុងក្រុងកំពង់ឆ្នាំងក្រោយពីពួកគេបានលួចមកពីរាជធានីភ្នំពេញករណីចាប់ខ្លួនខាងលើនេះធ្វើឡើងនៅវេលាម៉ោង 7:30 ថ្ងៃទី 4 ខែកញ្ញាឆ្នាំ 2004 នៅអធិការដ្ឋាននគរបាលក្រុងកំពង់ឆ្នាំងសមត្ថកិច្ចនគរបាលក្រុងកំពង់ឆ្នាំងបានយល់ដឹងថាជនសង្ស័យទាំងពីរនាក់ប្តីប្រពន្ធទីមួយមានឈ្មោះថាចឹងយ៉ាងតឹងអាយុ31ឆ្នាំចំណែកឯប្រពន្ធមានឈ្មោះថាវឿនអិន អាយុ 38 ឆ្នាំមានផ្ទៃពោះ 6 ខែទៅហើយរស់នៅផ្ទះជួលបឹងសាឡាងក្រុងភ្នំពេញនៅមុនពេលចាប់ខ្លួននៅថ្ងៃទី 3 ខែកញ្ញានៅឆ្នាំ 2014 នេះពួកគេបានយកម៉ូតូសណ្ដោងដែលមានដាក់ស្លាកលក់តកោឈូសមួយគ្រឿងយកទៅលក់ឲ្យខាងចុងកោះនៅផ្សារក្រោមឲ្យប្រជាពលរដ្ឋអ្នកឈ្មោះថាជាជ្រុយអាយុ 55 ឆ្នាំរស់នៅភូមិឃ្លៀងប្រាក់សង្កាត់ផ្អេក្រុងកំពង់ឆ្នាំងតម្លៃ $250 ក្រោយពីព្រមព្រៀងគ្នារួចហើយឈ្មោះជាជ្រុយក៏បានកក់លុយឲ្យចំនួន $40 ហើយសល់ $120 ទៀតត្រូវប្រគល់ឲ្យនៅថ្ងៃទី 4 ខែកញ្ញាលោកព្រឹកថ្ងៃទី 4អ្នកទិញមានការសង្ស័យក៏បាននាំជនសង្ស័យទាំងពីរនាក់ទៅធ្វើកិច្ចសន្យានិងប្រគល់ប្រាក់នៅមុខសមត្ថកិច្ចក្រោយពីសួរនាំរកអត្តសញ្ញាណម៉ូតូរួចមកទៅសមត្ថកិច្ចដឹងថាគេទាំងពីរនាក់គឺជាចៅលួចម៉ូតូពីរាជធានីភ្នំពេញមកលក់នៅក្រុងកំពង់ឆ្នាំងហើយបានខាត់ខ្លួនពួកគេនៅអធិការដ្ឋានក្រុងកំពង់ឆ្នាំងតែម្ដងទៅ ជនសង្ស័យបានសារភាពថាកាលពីថ្ងៃទី 2 ខែកញ្ញាឆ្នាំ 2014ពួកគេបានលួចម៉ូតូសណ្ដោងនេះពីម្ដុំផ្សារដើមគោក្រុងភ្នំពេញហើយបានជិះមកលក់នៅក្រុងកំពង់ឆ្នាំងវត្ថុតាងនៅរកឃើញនោះគឺមានថងយួររបស់ជនសង្ស័យគឺមានផ្លែផ្លែឈើនឹងចំនួន 3 ផ្លែនៅវត្ថុផ្សេងៗទៀតជនសង្ស័យដែលជាប្តីត្រូវបានសមត្ថកិច្ចនគរបាលក្រុងកំពង់ឆ្នាំងកសាងសំណុំរឿងបញ្ជូនទៅតុលាការហើយចំណែកឯស្ត្រីដែលមានផ្ទៃពោះ 6 ខែត
hay mà khang tiết ở cọt phù mũi khai đấy Chà. Bà hay ní ở đời sao tại nhà tình những cọt sạp đây có tham biến cho cách chân dài những cho cách chân giá khang này phì về đời phì xong mặt cách chập rập bà à lấy dân mình chọc cả hôm nay nên tập nâng cho dân mình to phù rồi mình không khai cầm phung spư bên mặt đoàn cứ bị chìa bọt sai sạp ram cửa xá to qua ca chú chai dọa đầy phù cọt mà rồi mà phì bà mùi hệ tá phì xong nạn này mình lời ប្រជាបរតខ្សែ 2019 កាលពីដើមខែកក្កដាឆ្នាំ 2017 ប្រជាប្រដ្ឋទាំង 53គ្រួសារបានសំណូមពរដល់អាជ្ញាធរភូមិឃុំស្រុកខេត្តរាជរដ្ឋាភិបាលសូមជួយដោះស្រាយរោគយុទ្ធធម៌ឲ្យពួកគាត់ផងសូមបញ្ជាក់ថាពួកគាត់គឺជាអ្នកទីតក្រដែលមានផ្ទៃដីមួយប្រាប់ឲ្យលោកពេជ្រចន្ទថាអភិបាលស្រុកភ្នំស្រួចបានមានប្រសាសន៍ប្រាប់ទូរទស្សន៍ហងមាស HDTV ដឹងថាលោកបានចេញលិខិតមួយប្រាប់ឲ្យលោកសុកសរ៉ាត់ ការជួយឆាយដីនេះបន្តអសន្នសិនដើម្បីឲ្យភាគីទាំងពីរអាចដោះស្រាយគ្នាបានបាទយើងឃើញថាមានខាងអភិបាលស្រុកគឺមានឲ្យការផ្អាកហើយប៉ុន្តែលោកនៅតែធ្វើឲ្យជាប្រដ្ឋចំនួន 45 គ្រួសារគាត់មិនពេញចិត្តហើយក៏គាត់សំណូមពរឲ្យថ្នាក់ដឹកនាំមេត្តាជួយដោះស្រាយបញ្ហានេះជូនពួកគាត់ផងបាទព័ត៌មាននេះយើងបញ្ចប់តែពេលនឹងចោះយើងខ្ញុំនៅពីនេះសូមសម្រាប់ប្រេសិនយើងនឹងបន្តព័ត៌មានជាច្រើនផ្សេងទៀតនៅវេក្រោយ